ពលរដ្ឋអាចសម្គាល់យ៉ាងម៉េចបានស្រសិនបើអត់មានស្លាកសញ្ញាសម្គាល់ទេតើពលរដ្ឋអាចហាត់ក្លិនឬមួយក៏ធ្វើយ៉ាងម៉េចដឹងថាហ្នឹងជាមេតាណុលមួយមែកុលបាទខ្ញុំសូមជម្រាបសួរឯកឧត្តមផានអូនបាទបាទអរគុណឯកឧត្តមដែលអនុញ្ញាតឲ្យវិទ្យុបរាងអន្តរជាតិ FE សម្ភាសជាភ្ញៀវប្រចាំថ្ងៃនៅរាត្រីនេះអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបអាការក្លែងបន្លំនៃក្រសួងពាណ
ដែលបានចុះត្រួតពិនិត្យ ដូចជាបានដល់ពីខេត្តក្រុងហ្នឹងបងប៉ុន្តែគាត់ថាក្នុងបរិមាណនៃការចុះតាមខេត្តវាមិនបានទៅតាមគ្រប់ឃុំគ្រប់ស្រុកទេណាលេខ 2 នៅមានចំនួនកម្រិតឡើយឬមួយយ៉ាងដោយសារបញ្ហាកូវីដបាទមិនអាចចុះបាទវាបញ្ហាទាំងពីរទី1បញ្ហាកូវីដយើងក៏មិនអាចឆ្លងទៅខេត្តណាដែលមានការរីករាលដាលខ្លាំងទី2បញ្ហាមន្ត្រីដែលក្នុងបណ្ដាខេត្តយើងមិនអាចចុះ ព្រមទាំងនៅតាមដារជំនាញខេត្តមានទីដប់អ្នកទាំងការមានបំពេញអ្នកអញ្ចឹងហើយវាជាកម្មវិធីនៃការធ្វើសវ័យនៃការសិក្សាយើងមិនអាចចុះគ្រប់អេវរីហោសអេលកូអេវរីអេស្តាប្លីសមិនបានណាមានន័យថាគ្រប់ផ្ទះដែលកសិករបងប្អូនផលិតស្រាឬក៏សិប្បកម្មយើងមិនអាចចុះគ្រប់បានទេគ្រាន់ជាសវ័យមួយនៅក្នុងបរិមាណនៃសំណាក់គម្រោងជាក់លាក់ដែលយើងអាចធ្វើការសន្និដ្ឋានបានជារួម អាដាមយុទ្ធនាការនេះគឺធ្វើឡើងស្របពេលដែលមានករណីពលស្រាស្លាប់មនុស្សយ៉ាងតិច35នាក់នៅខេត្តចំនួន3ដូចជាខេត្តកណ្ដាលខេត្តពោធិ៍សាត់ហើយនិងខេត្តកំពតជាដើមខេត្ត3នេះយើងបានធ្វើជាបណ្ដាបណ្ដាប៉ុន្តែគាត់ថាវាមិនអស់ទូទាំងនេះយើងជំនាញពីមុនយើងវាមិនអាចអស់ទាំងគ្រប់ឃុំស្រុកទីប៉ុន្តែយើងនៅបន្តយុទ្ធនាការដើម្បីធ្វើជារូបភាពផ្សព្វផ្សាយផងធ្វើជារូបភាពនៃការធ្វើសវ័យផងខេត្ត3នេះយើងបានទៅបន្
ហើយក៏មានការប្រើប្រាស់សារធាតុហាមឃាត់ដែរបាទ បាទយើងទីស្តង់ដាយើងហៅរ៉េស្ពេកសម្រាប់ការផលិតស្រាយើងប្របាកទីគូហៅការផលិតស្រាសូបងប្អូនជាវិរៈចិនធ្វើ ជាវត្ថុជាដើមការធ្វើកលែងកែឆ្នៃនឹងវាអាចមិនទាន់ត្រូវតាមស្តង់ដារការចុះបញ្ជីការដើម្បីឲ្យពេញមានសមត្ថកិច្ចចុះក៏យើងមិនទាន់បំពេញបានវាទេវាមានការកង្វះខាតច្រើននៅក្នុងប្រទេសទាំងស្រុងបាទឯដំណាក់ករណីពលស្រាដែលស្លាប់មនុស្សជាបន្តបន្តនៅកម្ពុជានេះមិនមែនជារឿងថ្មីទេកាលពីប្រហែលឆ្នាំមុនក៏មានករណីពលស្លាប់ជាបន្តបន្តគ្នាយ៉ាងដូចនេះដែរដូចជានៅខេត្តក្រចេះជាដើម ប៉ុន្តែហេតុអ្វីបានជាបរិវត្តនៅតែបន្តពីសាស្រ្តដោយសារពួកគេខ្វះព័ត៌មានឬយ៉ាងម៉េចបាទខ្ញុំមើលទៅប្រហែលជាខ្វះនៃការផ្សព្វផ្សាយនិងការទទួលបានព័ត៌មានពីវិជាពលរដ្ឋយើងទីមួយពលវិជាពលរដ្ឋយើងមួយចំនួនគាត់ជាការគាត់ពោលជាលក្ខណៈប្រចាំណាបាទអញ្ចឹងទៅគាត់មើលព័ត៌មានគាត់មើលតាម សារធាតុមេតានុលនេះអាចពន្យល់បានទេហេតុអីបានមានការយកទៅប្រើប្រាស់ដើម្បីផលិតស្រាតើសារធាតុនេះគេធ្វើមកយ៉ាងម៉េចហើយគេសម្រាប់ប្រើប្រាស់ទៅលើអ្វីជាមុខងារហើយហេតុអីបានជាយកទៅផលិតស្រាវិញបាទវាខុសរូបមន្តយ៉ាងម៉េចតាមបច្ចេកទេសឯដំណាមេតានុលវាគួរប្រើនៅក្នុងវិស័យសាកម្មសម្រាប់សំណង់ផ្ទះអេលៀបជាមួយនឹងឈើឬក៏ថាដាក់លាយជាមួយនឹងសាំងដើម្បីបង្កើនជាតិមើលសារធាតុមួយចំនួនហ្នឹងណាអបតាមអីហ្នឹងទេ ហើយវាមិនមែនជា food grade វាមិនមែនជាសារធាតុអីពីអាល់កុលដែលអាចជា food grade ជាអ្វីដែលយើងអាចធ្វើជាម្ហូបអាហារបានណាហើយបងប្អូនយើងតែងយល់ច្រឡំថា
methanol hay ethyl alcohol thì có food grade nó bị đổi khí à methanol vì nó có cảm hấp mới bị tiệt hay vì cướp thân nó sẽ làm chi cái này làm phai như chỉ vật độc chỉ vật rồi nè hay cả đại quật tinh tế khi vật tư tế nó phải hai chỉ mau bị ăn những phá sĩ nhà cần thời của dương ăn ai bay chạy methanol ethyl alcohol food grade bạn ấy buộc phải qua sò được kia đầu kia đó được qua tất sò thì tất sò chứ nghe thì tôi là lẽ cái nào chạy thế thì còn miền cà thừa test kit bây giờ chưa cà bị phiền bà mình tìm được sót bà những ai đằng bàn còn nếu là tập hợp đại miền miền phía mình chỉ bán loại được gọi bị bạc còn nọ bạc bạc nông à phù hợp tu tu đại quạt mình miền chìm đen được chứ nè ta cái ai anh nhát ơi đặt luôn tôi tiếp xa giang mấy tàu bạc được gọi miền sẽ bạc bẩm ram ham khoa tha ai luôn nô không cầm đặt nào mui rồi luôn nô không ở cả prapak lại nạp chạy tới nào mui đại tế bạt và cầm ra cái con miên sạ nhà đã tàn nó vì chưa mệt nó sẽ mệt prang nó bị say sạ cam đại mà chỉ muốn tôi để nói chung bớt cái cam chỉ riêng hay bớt xin cho mình miên sạ nhà tới giờ nó cái kêu làm đó bớt chỉ vừa mình ai cho cam bị làm lại bán để ta làm lại mệt nó bị thao chứ có phải gì khi nó thao tình nhiều từ bởi vì chỉ có paid alcohol, rồi có ethyl alcohol, rồi có food grade, anh đang dùng slide hiện tích nông mặt can, anh bị đông lại dân tới 30 lít tới và xem chỉ alcohol thông mặt đá chứ 30 gram đà la dân tới ủng má ná bản thân bởi vì chỉ mê tình nó là nông chú anh đang dùng ai trong thay phía em dùng chân tư hồi bởi vì chỉ food grade dùm nhập điều đó thu xe ai tiết anh đang gửi tất lại tiết tình năng tiết nhưng vì chỉ cũng quá khá này cả dù đang rưu cô cả phẩm nọt này là tại sinh nhanh một tuần này mùi nó bị ọt bàn cho bạc luôn. Bà, đó mà đòi xa tại Covid đọc rộng 4 là bộ rộng mà nẹm nét cứ đọc cả pra alcohol cứ chiều chạm bạch và chạm tọc luôn tiền cồng cửa xa nên đã tạm luôn phong đáy. Thầm mấy đi có miền cả bằng cả bàn và có lúc lạnh khai nó đôi chỉ nếu khai có cống tràn rồi lít đại bạc. Thầm mấy mọc bị mùi là hai tay bạc. Alcohol viên bạc nó không sử dụng. Bên đây thì cha này mê tên nó thì cha nó không chỗ. Hãy có dựa một cái lõm thu chìa khôl thầm đó nó về đây cả pra còn nông ca xâm lạm mê rô Covid nó bị tràn từ ôi nhẹ đồ rô xì mà chúng muốn nó quạt kê dùm lên những quạt cục có bằng lõm dựa mê tên nó thu chìa khôl là nên gì trọng thầm đó chẳng hãy kẻ cho thang tay nhầm tiêu níu ấy thà ôi mình đạo xa lạ xe nhà thầm thư ôi mình ca xông xa bạc thầm thư chẳng tới ai cặp bằng thoi ban đi ca để chìa bà rốt chìa bà xe mong phòng chìa bà rốt dự định ແລະផលិតតាមគ្រួសារទាំងយេតធ្វើជាស្រាសអស់ក្នុងឆ្នាំ2012ពលរដ្ឋអាចសម្គាល់យ៉ាងម៉េចបានស្រាសិនបើអត់មានស្លាកសញ្ញាសម្គាល់ទេតើពលរដ្ឋអាចហិតក្លិនឬមួយក៏ធ្វើយ៉ាងម៉េចដឹងថាហ្នឹងជាមេតាណុលមួយមែនអកលបាទមានប្របាកនឹងជាពលរដ្ឋធម្មតាក្នុងការកំណត់បានលើកលែងតែពិនិត្យមើលតារាងតម្លៃហើយនឹងពិនិត្យលើស្លាកសញ្ញាបើមិនដូច្នោះទេត្រូវតែជួយសមត្ថកិច្ចប្រតិបត្តិនឹងធ្វើការទូទាត់វិភាគឲ្យតា
ຈັ່ງເຊື່ອຖືລັງຈະຕຽງຕອດຈະປະຈໍາໄປຫຼືມួយກໍຕໍ່ແຕ່ມີກະລະນີມັນປອກກະໃດນາກະລັງຕົວຢ່າງໂດຍຈະກະລະນີໂປສາອີ່ຈັ່ງບາດຈັ່ງຈັບດຳຈົກທຸດພິນິດບາດທໍາດາຍືມອາຍຖືການທຸດພິນິດຕ້ອງຕຶງແຕງປະເທດບານດີທີ 1 យើងមិនបានទាំងស្រុងទេអញ្ចឹងបើលើមានការឆក់រវេងមួយចំនួនហើយដល់មកយ៉ាងណាក៏ដោយមានមតិខ្លះលើកឡើងថាការចោះត្រួតពិនិត្យនេះដូចជាមិនមានប្រសិទ្ធភាពប្រហែលទេដោយសារតែម្ចាស់ផលិតស្រាឬមួយក៏ម្ចាស់ទីតាំងសិប្បកម្មមួយចំនួននៅពេលដែលដឹងថាមន្ត្រីជំនាញចោះត្រួតពិនិត្យគឺគេបានរៀបចំលក្ខណៈសម្បត្តិល្អរួចជាស្រេចដូច្នេះមន្ត្រីពេលចោះទៅដល់គឺរោគមិនឃើញកំហុសឬរោគមិនឃើញការប្រើប្រាស់អសារធាតុដែល ដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពទេតែយុទ្ធនាការកន្លងមកមានជួបករណីបែបនេះដែរទេបាទកន្លងមកយើងមិនកម្រមានករណីជាងឲ្យដល់វិជាពលរដ្ឋបោះដៃមកតាមរយៈ Facebook ការបណ្ដឹងមួយរបៀបសម្ងាត់គឺកម្ររត់ខ្លួនរួចខ្លួនណាគឺយើងអាចចាត់ការពន្ធ new តាមរយៈនឹងដែរបងប្អូនជាពលរដ្ឋយើងដែលអាចដឹងការផលិតប្រាការសង្ស័យណាមួយនឹងអាចនឹងដឹងមកទាំងខាងកបបាន Adam តាអគ្គនាយកដ្ឋានកបប
ដែលធ្វើការត្រួតពិនិត្យតែទៅលើបញ្ហាស្រាឬយ៉ាងម៉េចទេនៅពេលនេះចុះផលិតផលផ្សេងៗទៀតនៅតាមទីផ្សារដែលជាចំណីអាហារដែរតើបង្កើនការត្រួតពិនិត្យដែលទេនៅក្នុងអំឡុងកូវីដនេះបាន ជាប្រវត្តិនៅស្រុកនោះមានប្រមាណអ្នកសិប្បកម្មប្រមាណអ្នកគ្រួសារអញ្ចឹងណាអញ្ចឹងក៏យើងចុះមួយមួយទៅតាមឃុំសង្កាត់មកយើងស្រូបផងមានបាទអាដាមអាចសរុបបានទេមកទល់ពេលនេះតើមានមនុស្សប្រមាណអីដែលត្រូវបានគាត់ខ្លួនឬមួយក៏ជាប់ពាក់ព័ន្ធនឹងការផលិតស្រាកន្លែងខ្លាយនេះបាទមានករណីនេះខែកន្លងខែទី4ខែឯនេះចំនួនដែរនោះបាទបាទសូមអរគុណសូមជម្រាបប្រិយមិត្តអ្នកស្ដាប់ថាអាយអាដាមផាតអូនគឺជាអគ្គនាយកនៃអគ្គ